ត <tã> ំតំនឹងការចាក់វ៉ាក់សាំងប្រកាសកូវីដ19កំពុងតែបន្តដំណើរការជាបន្តបន្ទាប់នោះចំនួនវ៉ាក់សាំងថ្មីក៏នឹងមកដល់ជាបន្តបន្ទាប់ដូចគ្នាវិព្រោះថានៅក្នុងខែនេះ តាមការបញ្ជារបស់กระทรวงសុខាភិបាលក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាបាននឹងដឹងថារដ្ឋាភិបាលកម្ពុជាបញ្ជាតេញនៅវាក់សាំងពីក្រុមហ៊ុនស៊ីណូវ៉ាបន្ថែមដើម្បីចាក់ជូនតដល់ប្រជាពលរដ្ឋនៅក្នុងខែឧសភានេះវាក់សាំងបានមកដល់ចំនួន2ដងរួចហើយហើយនៅថ្ងៃទី23ខែឧសភាខាងមុខនេះបើមិនមានការប្រែប្រួលទេគឺវាក់សាំង COVID-19 នឹងមកដល់ចំនួន1លានដូសបន្ថែមទៀតជាការបញ្ជាតេញរបស់រាជរដ្ឋាភិបាលកម្ពុជាពីក្រុមហ៊ុនសាធិលពី ក្រុមហ៊ុនស៊ីណូវ៉ារបស់សាធិអ្នករដ្ឋប្រជាមនិតចិនកាលណះបានមកដល់ជាមួយចំនួន1លានដូសកន្លងទៅគឺនៅថ្ងៃទី11ខែឧសភាមកដល់ស៊ីណូវ៉ាចំនួន500,000ដូសនិងការពីថ្ងៃទី16ខែឧសភាគឺបានមកដល់ស៊ីណូវ៉ាចំនួន500,000ដូសផងដែរទន្ទឹមនឹងនេះកម្ពុជានៅក្នុងខែឧសភានេះគឺនឹងទទួលបាននៅវ៉ាក់សាំងបន្ថែមទៀតចំនួន1លាន100,000ដូស ពីសារដ្ឋអាមេរិកតាមរយៈគម្រងកូវាក់ហើយការមកដល់នេះអាចថាក្នុងបំណាច់ខែឧសភានេះនេះគឺបើតាមការបញ្ជាក់របស់ឯកអគ្គរដ្ឋទូតរបស់សារដ្ឋអាមេរិកប្រចាំនៅកម្ពុជានៅក្នុងកិច្ចជំនួបពិភាក្សាជាមួយនឹងឯកឧត្តមបពានយោបាយរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃប្រតិភូកម្ពុជាលំអិតនៅព័ត៌មាននេះយើងមានការចូលរួមពីលោកជាធិរិទ្ធដែលលោកធិរិទ្ធតាមដាននៅព័ត៌មាននេះយ៉ាងលំអិតនោះលោកធិរិទ្ធនេះគឺជាគម្រងមួយដែលអាមេរិក ផ្ដល់ជូនមកដល់កម្ពុជានៅវាក់សាំង1លាន100,000ដូសតាមរយៈគម្រោងគោវ៉ាក់អញ្ចឹងទេនេះគឺជាការបន្ថែមនៅចំនួនវាក់សាំងមកដល់កម្ពុជាទៀតនៅក្នុងដំណើរការនៃការចាក់លោកទីតិតអាចបញ្ជាក់ជូនបានទេថាតើអ្វីដែលជាកិច្ចសហប្រតិបត្តិការក្នុងការសហការគ្នាយ៉ាងល្អរវាងកម្ពុជាជាមួយនឹងអាមេរិកនៅក្នុងបរិបទកូវីដ19នេះក៏ដូចជាការចូលរួមក្នុងការទប់ស្កាត់ការឆ្លងរាលដាលកូវីដ19នេះនេះពេលកន្លងមកនោះចា៎ បាទចាប់តាំងពីពិភពលោកមានការផ្ទុះរាដាណីកូវីដ19ក្នុងនោះកម្ពុជារបស់យើងមានការផ្ទុះរាដាណីជំងឺកូវីដ19ដូចគ្នាដែរយើងឃើញថាសហរដ្ឋអាមេរិកក៏ជាមិត្តមួយដ៏ដើតទួនាទីយ៉ាងសំខាន់ក្នុងការជួយជ្រោមជ្រែងដល់កម្ពុជាក្នុងការបង្ការកូវីដ19យើងឃើញជាជំនួយរបស់អាមេរិកមានទាំងបច្ចេកទេសក៏មានដែរជាពិសេសគឺតាមរយៈ CDC របស់អាមេរិកគឺតកតងទៅនឹងការផ្ដល់នូវជំនាញបន្ថែមទៀតដល់ក្រសួងសុខាភិបាលរបស់យើងក្នុងការទប់ស្កាត់ បੰការកូវីដ19នេះជាជំនួយមួយដែលយើងឃើញមានអាមេរិកបានបញ្ជូននៅធនធានមនុស្សរបស់ខ្លួនមកជួយបដិបដាបន្ថែមទៀតដល់ក្រសួងសុខាភិបាលរបស់យើងតាមរយៈនេះគឺការជួយជំរុញចែកក្នុងការទប់ស្កាត់បញ្ហាកូវីដ19ហើយក្រៅតែពីជំនួយផ្ដល់ជាធនធានផ្នែកបច្ចេកទេសក្នុងការទប់ស្កាត់តាមរយៈ CDC របស់អាមេរិកនោះយើងឃើញថាអាមេរិកក៏បានផ្ដល់ជំនួយយិដ្ឋវិការប្រមាណ11លានដុល្លារអាមេរិក ក្នុងការចូលរួមជាមួយរដ្ឋថាពិបាលដើម្បីទប់ស្កាត់ប្រឆាំងទៅនឹង COVID-19 ដែលជាថាវិការសុទ្ធក្នុងការជួយដល់រដ្ឋថាពិបាលកម្ពុជានៅក្នុងអំឡុងពេល COVID-19 ហើយនៅតាមព័ត៌មានថ្មីដែលយើងទទួលបានតាមរយៈក្រសួងការបរទេសកម្ពុជាក៏ដូចជាតាមរយៈ អៃអគ្គរដ្ឋទូតស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy ដែលលោកបានជួបជាមួយនឹងអាយដ ாம் ប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងកាពុរទេសកម្ពុជាដែលនៅក្នុងជំនួបមួយនេះយើងបានឃើញអំពីកិច្ចសហការរវាងកម្ពុជានិងអាមេរិកក្នុងការទប់ស្កាត់ដំណឹងបញ្ហា Covid-19 ក៏ដូចជាបញ្ហាអន្តរជាតិមួយចំនួនដែរនៅក្នុងនោះដែរយើងឃើញបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាបានបញ្ជាក់អំពីជំនួយរបស់អាមេរិកក្នុងការជួយដល់កម្ពុជាក៏ប៉ុន្តែតាមស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាកราวពីជួបជាមួយអាយដលឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនកាលពីថ្ងៃទី17ខែឧសភានោះ យើងឃើញតាមលើបណ្ដាញសង្គម Facebook របស់ស្ថានទូតអាមេរិកបានស្រង់ពាក្យសម្ដីរបស់លោក Patrick Murphy ដែលបានចチェជាមួយអាយដាំប្រាក់ second ដែលបានបញ្ជាក់ថាអាមេរិកនឹងផ្តល់រដ្ឋាញ្ញាបានបន្តក្នុងសហវិការចំនួន4000លានដុល្លារអាមេរិកតាមរយៈយន្តការ Covax ហើយនៅក្នុងការបញ្ជាក់នេះដែរលោក Patrick Mufi <laughs> ក៏បានលើកឡើងថាកម្ពុជារបស់យើងនឹងទទួលបានវាក់សាំង1លាន100,000ដោះតាមរយៈយន្តការកូវាក់ដែលអាមេរិកជួយឧបត្ថម្ភនេះនេះជាព័ត៌មានមួយដែលយើងបានឃើញហើយប្រសិនបើមិនមានការប្រែប្រួលទេនៅក្នុងដំណាក់ខែឧបត្ថម្ភនេះយើងនឹងទទួលបាន1លាន100,000ដោះពីអាមេរិកចា៎ លោកធិរតពពន់តំណាងដំណើរការនៃការទទួលបានវាក់សាំងឬក៏ការចាក់វាក់សាំងជូនតដល់ប្រជាពលរដ្ឋនេះរដ្ឋដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ណាស់ក្រៅពីកន្លងមកយើងមានចំនួនពីមិត្តចិនក៏ដូចជាយើងមាននៅក្នុងការបញ្ចេញនេតដ្ឋាភិការដើម្បីបញ្ជាទាំងវាក់សាំងផងដែរហើយជុំវិញការទទួលបាននូវវាក់សាំងបន្ថែមទៀតរបស់អាមេរិកតាមរយៈគម្រោងគោវាក់នេះថាតើឆ្លោកបញ្ចាំងអំពីកិច្ចសហប្រតិបត្តិការរបស់ កម្ពុជាជាមួយនឹងបរទេសយ៉ាងមួយមិនចំពោះតែប្រទេសណាមួយនោះចាជីកាពិតគេបានមើលឃើញសេណារីយ៉ូដែលរដ្ឋតុលាភិបាកម្ពុជាយើងបានអនុវត្តកន្លងមកកន្លង មកហើយពេលខ្លះការលើកឡើងមួយចំនួនថាកម្ពុជារបស់យើងគឺមានដំណាក់ដំណងល្អតែជាមួយចិននេះក៏ប៉ុន្តែយើងឃើញហើយតាមរយៈស្ថានភាពនៃដំណាក់ដំណងនេះគឺបានបង្ហាញយ៉ាងច្បាស់ដែលប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងតែងតែប្រកាសជាញយញយទាំងនៅក្នុងវេទិកាថ្នាក់ជាតិក៏ដូចថ្នាក់អន្តរជាតិដែរសម្ដេចឯកឧត្តមបានលើកឡើងអំពីគោលនយោបាយការបោះទេសពហុភាគីនិយមហើយនៅក្នុងចំណុចនេះដែរ សំណាក់ដាជូក៏តែងតែលើកឡើងដែរថាកម្ពុជារបស់យើងមិនថាប្រទេសណាក៏ដោយគឺយើងតែងតែប AUX ចំហចិនក្នុងការរក្សាទឹកដំនឹងមួយដ៏ល្អក្នុងគូដៅដើម្បីប្រយោជន៍ទាំងសងខាងនៅក្នុងរឿងការបោះទេគឺតែងតែមានប្រយោជន៍ទាំងសងខាងដូច្នេះហើយមិនថាចិនមិនថាអាមេរិកឬក៏បណ្ដាប្រទេសផ្សេងផ្សេងទេគឺកម្ពុជារបស់យើងបង្កើតនៅទឹកដំនឹងល្អចិនជាមួយនឹងបណ្ដាប្រទេសទាំងអស់នោះហើយបើយើងមើលឃើញតាមរយៈកិច្ចសហការ អ្វីភីគីក្តោដហើយពហុភីគីក្តោដទាំងនៅក្នុងក្របខ័ណ្ឌអង្គការអន្តរជាតិទាំងនៅក្នុងក្របខ័ណ្ឌបណ្ដាប្រទេសនីមួយៗហើយក្របខ័ណ្ឌពហុភីគីដែលជាមួយនឹងបណ្ដាប្រទេសជាច្រើនក៏ដោយយើងឃើញថាតាមរយៈផ្លែផ្កាទាំងអស់នោះដែលកម្ពុជារបស់យើងបានទទួលបានវាក់សាំង ក្នុងការចាក់បង្ការដល់ប្រជាជនរបស់យួនរបស់យើងបឋិតមកក្នុងកណោមចំណោមប្រទេសអាស៊ានយើងក៏ជាប្រទេសលេខ2ដែរដែលបានចាក់វ៉ាក់សាំងបង្ការ Covid-19 ដល់ប្រជាជនរបស់យួនយើងបន្តពីសង្ហបុរីហើយនៅក្នុងចំណុចនេះដែរយើងបានបញ្ជាក់ທາງច្បាស់ថាតាមរយៈជំនួយដែលយើងទទួលបានពីសហរដ្ឋអាមេរិកតាំងមួយ11លានដុល្លារអាមេរិក តាំងតាំងតាំងតាមរយៈតាមរយៈយុណការកូវ៉ាដែលធ្វើឲ្យយើងមកដល់ពេលនេះយើងទទួលបានវាក់សាំងដែលយើងមាននៅក្នុងដៃទទួលបានហើយដែលយើងមានតាំងចំនួនទាំងយើងពជាទិញ២ចិនផងនោះគឺមានប្រមាណ5លានហើយបើនៅក្នុងខែ ឧបភ័ជាឆ្នាំ23យើងបាន1លានទៀតពីចិនយើងបាន6លានហើយបើយើងបាន1លានពីអាមេរិកតាមរយៈយន្តការកូវ៉ាក់ទៀតយើងនឹងបានរហូតដល់ទៅ7លានដុល្លារដែលយើងនឹងចាក់ជូនដល់ប្រជាជនរបស់យើងដូច្នេះហើយដែលជានយោបាយការបោសទេសកម្ពុជារបស់យើងដែលសម្ដែងដូចតែលើកឡើងថាមិនឋានាណាឡើយយើងតែងតែបើកចំហក្នុងការបង្កើតនូវសាមគ្គីភាពក្នុងគ្រប់ភាគីពាក់ព័ន្ធទាំងអស់ក្នុងគោលដៅដើម្បីប្រយោជន៍រួមទាំងអស់គ្នាចាអរគុណលោកធីរិតដែលបានចូលរួមលំអិតនៅក្នុងបដាមីននេះអរគុណទេ